តើដំណើរទស្សនកិច្ចរដ្ឋមន្ត្រីការបរទេសអាមេរិក Anthony Bliken នៅក្នុងប្រទេសចិនអាចទប់ស្កាត់ការព្រួយបារម្ភផ្ទុះសង្គ្រាមថ្មីបានដែរឬទេរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Bliken បានបំពេញទស្សនកិច្ច2ថ្ងៃក្នុងប្រទេសចិនដែលដំណើរទស្សនកិច្ចនេះបានថាត់ក្រោមការតាមដានរបស់ពិភពលោកដែលចង់ដឹងជំវិញភាពវិវត្តនៃទំនាក់ទំនងរវាងប្រទេសនៃមហាអំណាចសេដ្ឋកិច្ចសកលលោកទាំងពីរដំណើរទស្សនកិច្ចនេះបានទន្ទឹមនឹងស្ថានភាពតានតឹងរបស់ពិភពលោកកាន់តែវិវត្តទៅរកភាពអាក្រក់ពីមួយថ្ងៃទៅមួយថ្ងៃជាពិសេសចាប់តាំងពីមានសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនដែលកំពុងប្រួយបារម្ភការរៀលដាលជាសង្គ្រាមលោកលើកទី3ដំណើរទស្សនកិច្ចរបស់លោក Anthony Bliken បានទន្ទឹមនឹងយុទ្ធនាការវាយបក Counter Offensive របស់អ៊ុយក្រែននៅក្នុងខែមិថុនានេះដើម្បីយកទឹកដីរុស្ស៊ីកាន់កាប់ 20% មកវិញជាមួយនឹងការផ្ដល់អាវុធយុទ្ធភណ្ឌទំនើបនិងគ្រាប់រំសេវរបស់អង្គការ NATO ដែលមានសហរដ្ឋអាមេរិកជាជំទល់ដោយមិនឲ្យមានការខ្វះខាតដល់អ៊ុយក្រែនឡើយប៉ុន្តែនៅជាមួយគ្នានេះសហរដ្ឋអាមេរិកនិងក្រុមប្រទេសលោកខាងលិចកំពុងព្យាយាមរារាំងបណ្ដាប្រទេសនានាទាំងឡាយជាពិសេសប្រទេសចិនមិនអោយជួយប្រទេសរុស្ស៊ីឡើយដំណើរទស្សនកិច្ចនេះទៀតបានថាត់ក្នុងពេលដែលសហរដ្ឋអាមេរិកកំពុងជួយជំរុញការផ្ដាច់ខ្លួនកោះតៃវ៉ាន់ចេញពីការគ្រប់គ្រងរបស់ប្រទេសចិនដែលបញ្ហាតៃវ៉ាន់នេះត្រូវប្រធានាធិបតីសហរដ្ឋអាមេរិកលោកโจ ไบเดนបានអះអាងមុននេះថានឹងធ្វើអន្តរាគមន៍យោធាជួយតៃវ៉ាន់បើសិនជាសាធារណរដ្ឋប្រជាមានិតចិនហ៊ានប្រើហិង្សាយោធាដើម្បីការបង្រួបបង្រួមចិនតៃវ៉ាន់នោះដំណើរទស្សនកិច្ចដដែលនេះទៀតគឺទន្ទឹមនឹងភាពភ័យស្រួយនៃទំនាស់រវាងចិននិងសហរដ្ឋអាមេរិកដែលបារម្ភថានឹងអាចកើតឡើងគ្រប់ពេលវេលាដោយសារនយោបាយបំបែកមហាកម្ពុជាចិនរបស់សហរដ្ឋអាមេរិកបានឈានដល់ចំណុចស្រួចស្រាវមួយក្នុងនោះការចង់បង្កើតអង្គការ NATO ទី2ឬ NATO Plus ដែលប្រមូលគ្នាធ្វើសកម្មភាពក្នុងតំបន់ Indo-Pacific ប្រឆាំងនឹងអ្វីដែលគេចោទថាចិនបានគំរាមកំហែងក្នុងតំបន់យ៉ាងហោចគោលដៅធំៗចំនួន3ត្រូវបានសហរដ្ឋអាមេរិកដាក់ចេញក្នុងដំណើរទស្សនកិច្ចរបស់លោក Anthony Bliken ដើម្បីស្វែងរកទំនាក់ទំនងគ្នាសារឡើងវិញជាមួយនឹងប្រទេសចិនក្នុងនោះរួមមានភាពផ្សះផ្សាគ្នាលើទំនាក់ទំនងសារឡើងវិញការសម្រួលលើទំនាស់ពាណិជ្ជកម្មនិងចំណុចទី3ការបញ្ជាសង្គ្រាមលោក Anthony Bliken នៅមុនការចេញដំណើរធ្វើទស្សនកិច្ចបានបញ្ជាក់យ៉ាងនេះ We're trying to make sureThrough better communications that Look Anthony Blinken បានថ្លែងថាយើងនឹងព្យាយាមធ្វើយ៉ាងណាឲ្យមានទំនាក់ទំនងប្រសើរឡើងវិញនឹងការប្រកួតប្រជែងគ្នាមិនត្រូវនាំគ្នាទៅរកការធ្លាក់ចូលក្នុងទំនាស់ឡើយដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken ទៅកាន់ប្រទេសចិនគឺប្រមាណ75ខែបន្ទាប់ពីភាពប្រឆាំងគ្នាដ៏ធំមួយនៃទំនាក់ទំនងជុំវិញបញ្ហាពេញប៉ោងចិនហោះចូលក្នុងដែនអាកាសរបស់អាមេរិកប្រទេសចិនបានថ្លែងនៅពេលនោះថាពេញប៉ោងដែលបានហោះខុសគោលដៅនិងរសាត់អណ្ដែតចូលក្នុងដែនលំហអវកាសអាមេរិកនោះគឺជាពេញប៉ោងព្យាករណ៍អាកាសធាតុប៉ុន្តែសហរដ្ឋអាមេរិកបានចោទថាជាពេញប៉ោងចារកម្មក្នុងពេលដែលមានវិវាទរឿងពេញប៉ោងនោះសហរដ្ឋអាមេរិកមិនបានទាញយកពេញប៉ោងពីលើអាកាសនោះចុះមកដីដើម្បីបើកបង្ហាញការពិតដែលមានការចោទប្រកាន់នោះឡើយសហរដ្ឋអាមេរិកបែរជាប្រើមីស៊ីលបាញ់កំទេចពេញប៉ោងនោះពេលហោះនៅលើដែនទឹកសមុទ្រនិងបន្ទាប់មកក្រុមស្រាវជ្រាវអាមេរិកបាននាំគ្នាប្រមូលឬកំទេចនៃបំណែកពេញប៉ោងទាំងនោះពីក្នុងទឹកសមុទ្រមកវិញដើម្បីរកការកំណត់ធ្វើផុសតាងដាក់ការចោតប្រកាន់មកលើប្រទេសចិនឧបទ្ទវហេតុពេញប៉ោងនោះហើយបាននាំឲ្យសហរដ្ឋអាមេរិកបានលុបចោលភ្លាមៗនៅដំណើរទស្សនកិច្ចរបស់លោក Anthony Bliken ទៅកាន់ប្រទេសចិននៅក្នុងខែកុម្ភៈឆ្នាំ2023ប
្រធានាធិបតីអាមេរិកលោក Joe Biden បានថ្លែងរំពឹងថាតាមរយៈដំណើរទស្សនកិច្ចនោះនឹងអាចធ្វើឲ្យមានការជួបគ្នាសារឡើងវិញរវាងប្រធានាធិបតីនៃប្រទេសទាំងពីរនៅចុងឆ្នាំនេះ I'm hoping that over the next several months លោក Joe Biden បានថ្លែងសង្ឃឹមថាក្នុងរយៈពេលប្រមាណខែទៅមុខទៀតនេះលោកនឹងអាចជួបសារជាថ្មីជាមួយនឹងប្រធានាធិបតីចិនលោក Xi Jinping ដែលលោកនឹងពិភាក្សាអំពីភាពខុសគ្នាស្របច្បាប់ដែលភាគីទាំងពីរកំពុងមាននឹងតើគេនឹងមានមធ្យោបាយអ្វីដើម្បីឲ្យសហរដ្ឋអាមេរិកនិងចិនមានទំនាក់ទំនងល្អជាមួយគ្នាដំណើរទស្សនកិច្ច2ថ្ងៃរបស់លោក Anthony Bliken បានចាប់ផ្ដើមនៅថ្ងៃអាទិត្យទី18មិថុនាដែលលោកបានជួបពិភាក្សាក្នុងលក្ខណៈមួយដែលមានការនិយាយថាត្រង់ទៅត្រង់មកដោយឥតលាក់លៀមនឹងក្នុងនៃស្ថាបនាជាមួយនឹងលោករដ្ឋមន្ត្រីការបរទេសចិនឈិនកាងអស់រយៈពេលប្រមាណ7ម៉ោងកន្លះបើទោះបីជាកិច្ចពិភាក្សានោះមិនបានលេចចេញនូវភាពរីកចម្រើនអ្វីឡើយកិច្ចពិភាក្សាគ្នានោះរួមមានទាំងបញ្ហាចំនួននានាដែលពាក់ព័ន្ធនឹងបញ្ហាកោះតៃវ៉ាន់បញ្ហាពាណិជ្ជកម្មនិងបញ្ហាសិទ្ធិមនុស្សជាដើមសេចក្តីរាយការណ៍ពីប្រទេសចិនបានរៀបរាប់ថាភាគីទាំងពីរបានសម្ដែងនូវបំណងចង់ធ្វើឲ្យទំនាក់ទំនងទ្វេភាគីមានស្ថិរភាពប៉ុន្តែមិនទម្លាក់ចោលនូវចំណុចអវិជ្ជមានដាក់គ្នាដែលជាគន្លឹះនៃការនាំទៅរកចំនួននោះឡើយលោកឈិនកាងបានប្រាប់រដ្ឋមន្ត្រីការបរទេសអាមេរិកវិញថាទំនាក់ទំនងរវាងចិននិងសហរដ្ឋអាមេរិកក្នុងដំណាក់កាលនេះពេលនេះបានស្ថិតក្នុងចំណុចទាបបំផុតដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសអាមេរិកក្នុងសប្តាហ៍នេះទៀតបានធ្វើឡើងក្រោយមានសេចក្តីរាយការណ៍អំពីការប្រជុំមុខដាក់គ្នារវាងកងកម្លាំងជើងទឹកនិងជើងអាកាសក្នុងនោះរួមមាននាវាពិឃាតរបស់ចិនបានបើកកាត់ពីមុខក្បាលនាវា USS ឈុងហ៊ុនក្នុងអំឡុងពេលធ្វើសមយុទ្ធរួមគ្នារវាងនាវាកងទ័ពជើងទឹកអាមេរិកនិងកាណាដានៅច្រកសមុទ្រតៃវ៉ាន់ដែលបង្ខំឲ្យនាវាអាមេរិកក្នុងពេលនោះបានបន្ថយល្បឿនមកត្រឹមតែ10 knots ដើម្បីជៀសវាងការប៉ះទង្គិចគ្នាឧបទ្ទវហេតុផ្លូវទឹកកាលពីដើមខែមិថុនានោះគឺនៅប្រមាណមួយសប្តាហ៍មុនរួចមកនេះដែលមានយន្តហោះចម្បាំងរបស់ចិនមួយគ្រឿងបានហោះក្បែរនឹងយន្តហោះចារកម្មរបស់អាមេរិកនៅក្នុងដែនអាកាសអន្តរជាតិលើសមុទ្រចិនខាងត្បូងដែលហេតុការណ៍ថ្មីថ្មីទាំងពីរលើកចុងក្រោយនេះបានបារម្ភខ្លាចក្រៃមានការប៉ះទង្គិចគ្នារវាងសហរដ្ឋអាមេរិកនិងប្រទេសចិននៅក្នុងតំបន់ Indo-Pacific សហរដ្ឋអាមេរិកក្នុងតំបន់ Indo-Pacific នោះផងដែរត្រូវគេរាយការណ៍ថាកំពុងអូសទាញប្រទេសខ្លះក្នុងតំបន់ដូចជាប្រទេសឥណ្ឌានោះជាដើមក្នុងគម្រោង NATO Plus ដែលជាផ្នែកមួយនៃការប្រមូលគៀងគោគ្នាក្នុងតំបន់ Indo-Pacificសម្រាប់ការទប់ទល់នឹងឥទ្ធិពលនៃប្រទេសចិនក្រុម NATO Plus ដែលបានរៀបចំក្នុងតំបន់ Indo-Pacific ត្រូវគេរាយការណ៍ថាមានប្រទេសចំនួន5រួចទៅហើយដូចជាអូស្ត្រាលី New Zealand Israel ជប៉ុននិងកូរ៉េខាងត្បូងក្នុងជំនួបរវាងរដ្ឋមន្ត្រីការបរទេសអាមេរិកនិងចិនក្នុងរដ្ឋធានីប៉េកាំងនេះការជជែកគ្នាដោយឥតលាក់លៀមលើកត្តាសន្តិសុខក្នុងតំបន់ក៏ជាបញ្ហាដ៏រសើបបំផុតជាពិសេសបញ្ហាកោះតៃវ៉ាន់បើទោះបីជាជំនួបរវាងរដ្ឋមន្ត្រីការបរទេសអាមេរិកនិងចិនមិនអាចឈានទៅរកការដោះស្រាយបញ្ហាប្រឈមក្នុងតំបន់ទាំងនេះបានក៏ដោយសេចក្តីរាយការណ៍បានបង្ហាញថាជំនួបរវាងមន្ត្រីការទូតកំពូលនៃប្រទេសទាំងពីរនេះមិនមែនបញ្ចប់ត្រឹមតែនៅក្នុងរដ្ឋធានីប៉េកាំងប៉ុណ្ណោះទេលោកឈិនកាងត្រូវការរាយការណ៍ថាលោកនឹងអាចធ្វើទស្សនកិច្ចរបស់លោកនៅក្នុងរដ្ឋធានី Washington របស់សហរដ្ឋអាមេរិកវិញដើម្បីបន្តការសន្ទនាគ្នាបើទោះបីជាភាគីទាំងពីរមិនទាន់មានការប្រកាសកាលបរិច្ឆេទជាក់លាក់ក៏ដោយរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken នៅថ្ងៃច័ន្ទទី19មិថុនាឆ្នាំ2023នៅបានជួបជាមួយនឹងមន្ត្រីការទូតកំពូលរបស់ចិនម្នាក់ទៀតគឺលោកវ៉ាងយីប៉ុន្តែលទ្ធផលនៃជំនួបនោះមិនទាន់ត្រូវបានបញ្ជាក់ប្រាប់អ្នកសារព័ត៌មានឡើយកាសែត Global Times របស់ចិន
បាននិយាយនៅក្នុងវិចារណកថាមួយថ្ងៃច័ន្ទទី19មិថុនាថាបើទោះបីជាការរំពឹងទុកនៅលទ្ធផលនៃដំណើរទស្សនកិច្ចលើកដំបូងរបស់លោក Anthony Bliken នាពេលនេះមានលក្ខណៈទាបខ្លាំងយ៉ាងណាក៏ដោយក៏គេនៅតែមានសក្តីសង្ឃឹមថាភាគីទាំងពីរអាចរក្សាយ៉ាងទីបំផុតនៅទំនាក់ទំនងរវាងគ្នានឹងគ្នាផងដែរមន្ត្រីសហរដ្ឋអាមេរិកបានថ្លែងកាលពីថ្ងៃអាទិត្យប្រាប់អ្នកសារព័ត៌មានថាគេមិនត្រូវគិតថាការដោះស្រាយបញ្ហាគឺមិនត្រឹមតែជួបគ្នាតែ2ទៅ3ដងរួចនោះទេប៉ុន្តែការចាប់ផ្ដើមជួបនិយាយគ្នានោះក៏ជាសមិទ្ធផលមួយដែរមន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសអាមេរិកម្នាក់ដែលនិយាយក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះបានបញ្ជាក់ថាទស្សនកិច្ចលើកដំបូងរបស់លោក Anthony Bliken នេះនឹងក្លាយជាដំណើរការនៃការទូតប្រកបដោយនិរន្តរភាព។